begin. សូមអនុញ្ញាតឲ្យគាត់ចាប់ផ្ដើម ជំរាបសួរទស្សនិកជនជាទីមេត្រីនារសៀលថ្ងៃច័ន្ទនេះលោក Don Brewster ដែលជានាយកប្រតិបត្តិអង្គការមេត្រីអន្តរជាតិកំពុងតែរៀបចំនៅសន្និសីទកាសែតមួយបំភ្លឺពាក់ព័ន្ធជាមួយនឹងការចោទប្រកាន់របស់រដ្ឋាភិបាលទៅលើរបាយការណ៍មួយរបស់ទូរទស្សន៍ CNN ដែលមានស្នាក់ការនៅឯសហរដ្ឋអាមេរិកមន្ត្រីរដ្ឋាភិបាលលើកឡើងថារបាយការណ៍មួយដែលនិយាយអំពីការជួញដូរផ្លូវភេទរបស់ស្ត្រីនៅក្នុងប្រទេសកម្ពុជាបានធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាជនកម្ពុជានឹងយ៉ាងខ្លាំងហើយឥឡូវនេះលោក Don Brewster ដែលជានាយកប្រតិបត្តិអង្គការមេត្រីអន្តរជាតិកំពុងតែធ្វើសន្និសីទមួយដើម្បីបកស្រាយពាក់ព័ន្ធជាមួយនឹងការចាប់ប្រកាន់របស់រដ្ឋាភិបាលនេះសូមអញ្ជើញទស្សនាការសន្និសីទកាសែតរបស់លោក Don Brewster ដូចតទៅ And I were mistakenly accused of working with CNN to defame the integrity of Cambodian mothers and of not having programs to help the people of Cambodia. ចឹងការពិភាក្សាថ្មីនេះបងអ្នកសារកាសែតក៏ដូចជាសាធារណជនបានដឹងខ្លះហើយពាក់ព័ន្ធជាមួយនឹងប្រតិកម្មបញ្ហាដែលមានក្នុងរយៈពេលកន្លងទៅថ្មីដែលខាងអង្គការក៏ដូចជារូបគាត់ផ្ទាល់ត្រូវបានសាធារណជនក៏ដូចជាមានការផន់ច្រឡំពីសាធារណមតិមួយចំនួនដែលបានចោទប្រកាន់ទៅលើរូបគាត់ផ្ទាល់ថានៅពីខាងក្រោយអង្គការនៅពីខាងក្រោយទូទស្សន៍ CNN ឬមួយក៏មានពាក់ព័ន្ធជាមួយនឹងទូទស្សន៍ CNN ក្នុងការផ្សព្វផ្សាយព័ត៌មានហើយមិនបានធ្វើការងារត្រឹមត្រូវឬក៏ធ្វើការងារមនុស្សធម៌ដើម្បីចូលរួមចំណែកក្នុងការងារមនុស្សធម៌នៅក្នុងប្រទេសកម្ពុជានោះទេ Both of these accusations are false. ចឹងគាត់សូមឆ្លើយបដិសេធទាំងស្រុងនៅការចោទប្រកាន់នេះមានន័យថាការចោទប្រកាន់នេះគឺមិនត្រឹមត្រូវទេបាទតាមពិត What is true is that I have a deep love and respect for the Kingdom of Cambodia, its government and people, and have worked in cooperation with them to benefit thousands of Cambodians. ជាការពិតណាស់ទឹកចិត្តបេះដូងរបស់គាត់ដែលមានចំពោះប្រជាពលរដ្ឋកម្ពុជាក៏ដូចជារដ្ឋាភិបាលកម្ពុជានៅសេចក្តីស្រឡាញ់និងសេចក្តីគោរពដ៏ជ្រាលជ្រៅបំផុតដែលមិនអាចធំធេងបំផុតដែលគាត់មានចំពោះប្រជាពលរដ្ឋកម្ពុជាក៏ដូចជាប្រទេសកម្ពុជាបាទនិងរដ្ឋាភិបាលកម្ពុជាគឺធំធេងខ្លាំងណាស់ហើយគាត់ទឹកចិត្តមនុស្សធម៌គឺក្នុងនាមអង្គការគឺបម្រើជួយរួមចំណែកដល់រដ្ឋាភិបាលដើម្បីជួយក្នុងការងារមនុស្សធម៌ដល់ប្រជាពលរដ្ឋក៏ដូចជាជនរងគ្រោះបាទជាច្រើនអ្នករាប់ពាន់ផងដែរបាទរហូតមកដល់ពេលនេះ 13 years ago, my wife and I left our 4 children and 12 grandchildren in America to fight against sex trafficking in Cambodia and provide humanitarian aid to those at risk. រហូតមកដល់ពេលនេះគឺ13ឆ្នាំហើយបាទគឺគាត់បានចាកចោលពីទឹកដីកំណើតរបស់គាត់ពីប្រទេសសហរដ្ឋអាមេរិកដោយចោលកូន4នាក់រួមទាំងចៅ12នាក់របស់គាត់ផងដែរដោយសារតែគាត់ចង់មកធ្វើការងារនៅក្នុងប្រទេសកម្ពុជាចូលរួមចំណែកនៅក្នុងការងារមនុស្សធម៌អញ្ចឹងហេតុផលនេះហើយដែលបង្ហាញឲ្យឃើញនៅក្តីស្រឡាញ់និងទឹកចិត្តរបស់គាត់ដែលមាននៅក្នុងនៃមនុស្សធម៌មិនមានអ្វីបានក្រៅពីនេះទៀត And you never hurt the people of Cambodia or their country. ហើយក្នុងទឹកចិត្តបេះដូងរបស់គាត់គឺមិនដែលមានចេតនាក៏មិនដែលគិតប៉ុនប៉ងធ្វើអ្វីឬទង្វើណាឲ្យប៉ះពាល់ឬមួយក៏ធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាមានការឈឺចាប់នោះឡើយ For this reason, I would like to express my deep sorrow for any hurt or harm inflicted on Cambodia and its people that resulted from the CNN Freedom Project broadcast. ចឹងឆ្លៀតឱកាសនេះផងដែរគឺគាត់សូមសម្ដែងនឹងការសោកស្ដាយវិបត្តិសេរីមួយដែលមានដោយសារតែហេតុការណ៍ដែលបានកើតឡើងដែលខុសពីការរំពឹងទុករបស់គាត់ដែលកើតឡើងដោយសារតែការផ្សព្វផ្សាយព័ត៌មានពីទូទស្សន៍ CNN ដែលធ្វើឲ្យមានប្រតិកម្មកើតមានឡើង For this I offer my heartfelt apology and I have also written to His Excellency the Prime Minister Hun Sen a letter of apology expressing the same sorrow and apology. ហើយជាមួយគ្នានេះផងដែរគឺគាត់សូមសម្ដែងនៅការសូមទោសដល់ស្មោះអំពីចិត្តបាទនៅអ្វីដែលបានកើតឡើងដោយខុសពីអ្វីដែលគាត់គិតទុកហើយគាត់ក៏បានសរសេរលិខិតសម្ដែងការសូមទោសដល់ផ្ទាល់ទៅកាន់សម្ដេច
អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាផងដែរដែលផ្ទាល់បង្ហាញពីការសោកស្ដាយក៏ដូចជាការសុំទោសចេញពីបេះដូងរបស់គាត់ផងដែរនឹងអ្វីដែលបានកើតឡើង Following is the truth about AIM and me. ចឹងអ្វីដែលគាត់ចង់បង្ហាញជូនអ្នកសារព័ត៌មានជាតិអន្តរជាតិពេលនេះគឺអំពីសកម្មភាពពិតអំពីរឿងពិតស្ដីអំពីអង្គការទាំងមូលក៏ដូចជាខ្លួនគាត់ផ្ទាល់ផងដែរ CNN contacted me and asked to interview 3 girls from Swai Pak they had interviewed in the past after their rescue from sex trafficking. ចឹងរឿងពិតគឺដើមចេញពីទូ CNN បានតាក់ទងមកគាត់ដើម្បីសុំសម្ភាសន៍ក្មេងរងគ្រោះក្មេងអតីតក្មេងរងគ្រោះ3នាក់ដែលគាត់រស់នៅក្នុងតំបន់ស្វាយប៉ាហើយដែល CNN ធ្លាប់បានសម្ភាសន៍កាលពីអតីតកាលរួចមកហើយសុំសម្ភាសន៍ម្ដងទៀតឲ្យបានតាក់ទងមកគាត់បានផ្ទាល់ The purpose was to show the new good life that they now shared in Swai Pak. ចឹងគោលបំណងនៃការសុំចុះមកថតក៏ដូចជាសម្ភាសន៍ក្មេងរងគ្រោះទាំង3នាក់អតីតក្មេងរងគ្រោះដោយសារអំពើជួញដូរផ្លូវភេទហ្នឹងគឺដើម្បីគ្រាន់តែចង់បង្ហាញពីការផ្លាស់ប្ដូរជីវិតពីជីវិតមួយដ៏ប្រសើរដែលគាត់ធ្លាប់មានកាលពីអតីតកាលធ្លាប់រងគ្រោះឃើញថាជីវិតរបស់គាត់ឥឡូវមានភាពប្រសើរពោពេញទៅដោយក្តីសង្ឃឹមអីជាដើម I told CNN that it was the girls' decision, not mine, and then I asked the girls if they wanted to be interviewed. ហើយពេលនោះគឺគាត់មិនមែនជាអ្នកសម្រេចចិត្តដោយខ្លួនឯងទេគឺវាជាសិទ្ធិជាការសម្រេចចិត្តរបស់ក្មេងស្រីទាំង3នាក់ថាតើគាត់យល់ព្រមអនុញ្ញាតឲ្យ CNN សម្ភាសន៍ឬមួយក៏ថតវីដេអូដែរឬក៏អត់នេះពេលនោះបាទគឺគាត់មិនមែនជាអ្នកសម្រេចទេគឺសួរយោបល់ក្មេងបាទ All the girls said yes because they wanted to help other victims of sex trafficking to have the hope that they too can have a good life. ចឹងនៅពេលនោះគាត់បានសួរយោបល់ក្មេងហើយក្មេងទាំង3នាក់ក៏បានឆ្លើយថា yes មានន័យថាអូខេឲ្យទូ CNN ថតក៏ដូចជាសម្ភាសន៍ដើម្បីគោលបំណងរបស់គាត់ទាំង3នាក់គឺដើម្បីបង្ហាញឲ្យជនរងគ្រោះដទៃទៀតក៏ដូចជានារីរងគ្រោះដទៃទៀតបានឃើញនៅក្តីសង្ឃឹមថ្មីបានឃើញនៅជីវិតថ្មីដែលមានការរីកចម្រើនបន្ទាប់ពីពួកគាត់បានរងគ្រោះដោយអំពើជួញដូរផ្លូវភេទហើយ They also wish to bring awareness to sex trafficking happening around the world. ហើយបន្ថែមពីនោះក្មេងស្រីទាំង3នាក់នោះដែលគាត់ជាក្មេងអតីតរងគ្រោះបាទគឺគាត់មានបំណងមួយទៀតដើម្បីចង់បង្ហាញឲ្យពិភពលោកយល់ដឹងកាន់តែច្បាស់ថែមទៀតពាក់ព័ន្ធទៅនឹងអំពើជួញដូរផ្លូវភេទដែលមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាមានន័យថានៅជុំវិញពិភពលោក I also believe that their sharing would give hope to victims and show the significant improvements made in Swai Pak in all of Cambodia through the Cambodian government's efforts. ហើយពេលនោះគឺគាត់មានជំនឿជឿជាក់ថាការចែកចាយនៅរឿងរាវប្រវត្តិរបស់មេស្រីរងគ្រោះទាំង3នាក់ហ្នឹងវានឹងបានផ្ដល់នូវក្តីសង្ឃឹមវានឹងបានជួយទៅដល់ជនរងគ្រោះដទៃទៀតដែលគាត់រងគ្រោះឲ្យបានឃើញថាក្មេងដែលធ្លាប់រងគ្រោះគឺឥឡូវនេះមានការផ្លាស់ប្ដូរជីវិតប្រសើរឡើងហើយក៏បង្ហាញឲ្យឃើញថាជូនដល់សាធារណជនឃើញថាក្មេងដែលរងគ្រោះគឺបច្ចុប្បន្នគឺគាត់មានជីវិតខុសប្លែកពីមុនមានន័យថាមានក្តីសង្ឃឹមមានការផ្លាស់ប្ដូរប្រសើរ Unfortunately, CNN identified the 3 girls as Cambodian when in fact they are ethnically Vietnamese. ជាអកុសលគឺខាងទូ CNN បានទៅសេពាក្យដាក់ចំណងជើងដែលខុសពីការពិតខុសពីអ្វីដែលការរំពឹងគិតទុកគឺមានន័យថាបានដាក់ថាក្មេងទាំង3អ្នកនោះជាជនជាតិកម្ពុជាទៅវិញដែលតាមពិតគឺក្មេងទាំង3នាក់នោះដែលជារងគ្រោះដោយអំពើជួញដូរផ្លូវភេទនេះគឺគាត់ជាជនជាតិវៀតណាមមានន័យថាគាត់មកពីគ្រួសារសហគមន៍វៀតណាមមិនមែនជាជនជាតិកម្ពុជាទេ This misidentification was made even though I told CNN that the girls were Vietnamese. ចឹងការហៅការដាក់កំណត់អត្តសញ្ញាណបាទក្មេងរងគ្រោះទាំង3នឹងខុសគឺវាជារឿងមួយដែលធ្វើឲ្យមានការភ័ន្តច្រឡំហើយដែលទូ CNN ក៏បានដឹងច្បាស់ថាក្មេងទាំង3នោះមិនមែនជាជនជាតិកម្ពុជាទេ It is clear this was the case as CNN spoke to the girls in Vietnamese language, not Khmer.
មិនបានគាត់ថាវាជារឿងមួយច្បាស់ដែលថាក្មេងទាំង3នោះមិនមែនជាជនជាតិកម្ពុជាពីព្រោះអ្នកតែខ្សែ CNN គឺគាត់បានសម្ភាសន៍ក្មេងស្រីទាំងនោះជាភាសាវៀតណាមបាទមិនមែនជាភាសាកម្ពុជាទេចឹងនេះបញ្ជាក់ឲ្យឃើញច្បាស់ថាក្មេងស្រីទាំងនោះជាជនជាតិកម្ពុជាច្បាស់ទៅហើយ I wrote Alexandra Field of CNN to point out this error, and they did correct their website. ចឹងក្មេងស្រីទាំងនោះមិនមែនជាជនជាតិកម្ពុជាទេបាទជាជនជាតិវៀតណាមហើយតែគាត់ក្រោយពេលដែលមានបញ្ហានេះកើតឡើងការដាក់ការសរសេរខុសរបស់ទូទស្សន៍ CNN គឺគាត់បានធ្វើការសរសេរលិខិតបាទមួយច្បាប់ផ្ញើទៅកាន់ទូទស្សន៍ CNN ដើម្បីឲ្យធ្វើការកែតម្រូវឡើងវិញផងដែរនឹងកំហុសដែលមាន One more thing I had hoped would receive greater prominence in the CNN piece is the very significant progress which has been made in Swipak. ចឹងក្រោយពេលដែលគាត់បានសរសេរទៅកាន់ទូទស្សន៍ CNN ហើយគឺទូទស្សន៍ CNN បានធ្វើការបានកែតម្រូវនៅលើទំព័របាទគេហៅទំព័រ website របស់ខ្លួនទៅមកវាជាស្រេចដែរហើយអ្វីដែលគាត់សម្គាល់ខ្លាំងបំផុតពីការចាក់ផ្សាយទូទស្សន៍ CNN នេះគឺចង់មើលឃើញពីចំណុចរីកចម្រើនចំណុចប្រសើរឡើងដែលមាននៅក្នុងតំបន់ស្វាយបាក់ផងដែរ Buildings which were in the past were brothels are now home to good businesses and schools where there is no exploitation or abuse. ដែលតំបន់ស្វាយបាក់បច្ចុប្បន្នគឺខុសបាទផ្លៃទាំងស្រុងពីអតីតកាលមានន័យថាបច្ចុប្បន្នតំបន់ស្វាយបាក់ខ្លាយទៅជាតំបន់ដែលមានសុវត្ថិភាពពុំមានការរំលោភបំពានពុំមានការរំលោភបំពានផ្លូវភេទតទៅទៀតតែជាកន្លែងដែលមានសុវត្ថិភាពជាកន្លែងដែលប្រជាពលរដ្ឋរស់នៅប្រកបរបរចិញ្ចឹមជីវិតបាទដ៏ប្រសើរគឺមានភាពរីកចម្រើនប្រសើរបាទខុសពីអតីតកាលទាំងស្រុង Today, while sex trafficking continues around the world, there are no longer brothels in the village of Swipak. ស្វាយបាក់តំបន់ស្វាយបាក់បច្ចុប្បន្នគឺលែងមានបនយ៉ាងហៅភាសាងាយគឺបនឬក៏កន្លែងបម្រើសេវាផ្លូវភេទបាទទៀតហើយបាទទោះបីជានៅក្នុងបណ្ដាប្រទេសឬក៏តំបន់ផ្សេងៗនៅទូទាំងពិភពលោកមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេបាទនៅបន្តមានបាទអំពើជួញដូរផ្លូវភេទដែរតែដែលនៅតំបន់ស្វាយបាក់គឺយើងលែងឃើញមានបាទតទៅទៀតហើយ This change for the good is the result of the efforts of the Cambodian government, especially the Cambodian National Police, local authorities, the Cambodian people, in cooperation with NGOs, including AIM. ចឹងការផ្លាស់ប្ដូរមួយនេះដ៏ធំនេះទាំងស្រុងនេះនៅក្នុងតំបន់ស្វាយបាក់គឺដោយសារតែមានការខិតខំប្រឹងប្រែងពីរាជរដ្ឋាភិបាលកម្ពុជាពីអាជ្ញាធរមូលដ្ឋាននគរបាលជាតិកម្ពុជារួមចំណែកខ្លះពីបណ្ដាអង្គការរួមទាំងអង្គការមន្ត្រីអន្តរជាតិផងដែរបាទទើបមានការផ្លាស់ប្ដូរនៅក្នុងតំបន់ស្វាយបាក់នេះ We are proud and honored to say AIM was allowed to be a part of this change. ចឹងក្នុងនាមគាត់ជាតំណាងនៃអង្គការមន្ត្រីអន្តរជាតិគឺគាត់មានមោទនភាពដែលបានចូលរួមចំណែកមួយផ្នែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការងារបាទក្នុងកិច្ចការងារនេះ This change for the good is recognized in the U.S. State Department's Trafficking in Persons report. ហើយការផ្លាស់ប្ដូរនេះបានបញ្ជាក់ឲ្យឃើញច្បាស់នៅក្នុងការដាក់ចំណាត់ថ្នាក់បន្ទុកពីប្រទេសសហរដ្ឋអាមេរិកដែលយើងឃើញថាស្ថានភាពជួញដូរនៅក្នុងមនុស្សនៅក្នុងប្រទេសកម្ពុជាគឺមានភាពប្រសើរឡើងបានន័យថាថវិកាខ្លងមើលបានន័យថាទទួលបានចំណាត់ថ្នាក់ល្អប្រសើរស្ដីពីការជួញដូរលោកភេទនៅក្នុងប្រទេសកម្ពុជាដោយសារតែមានការផ្លាស់ប្ដូរនោះឯង I have sent a second email to CNN asking them to point out these improvements. ហើយមិនត្រឹមតែប៉ុណ្ណោះគាត់បានសរសេរលិខិតបាទលើកទី2ផ្ញើទៅកាន់ទូទស្សន៍ CNN ដើម្បីឲ្យធ្វើការចង្អុលបង្ហាញក៏ដូចជាបកស្រាយបន្ថែមទៀតអំពីចំណុចរីកចម្រើនចំណុចប្រសើរឡើងដែលមាននៅក្នុងតំបន់ស្វាយបាក់ In addition, I would like to share the truth about AIM's programs in Cambodia. អនុញ្ញាតឲ្យគាត់បានជម្រាបប្រាប់ជូនសារព័ត៌មានជាតិអន្តរជាតិអំពីរឿងរ៉ាវពិតអំពីភាពពិតនៅអ្វីដែលអង្គការរបស់គាត់បាទកំពុងតែធ្វើក៏ដូចជាមានរហូតមកដល់ពេលនេះ Since 2005, AIM has initiated 14 different programs in Cambodia which have helped thousands of Cambodian people. តាំងពីឆ្នាំ2005មកគឺអង្គការមន្ត្រីអន្តរជាតិទាំងមូលបានបង្កើតគម្រោង
កម្មវិធីចំនួន14គម្រោងដោយឡែកដាច់ដោយឡែកពីគ្នានៅក្នុងអង្គការទាំងមូលដើម្បីធ្វើការងារមនុស្សធម៌ជួយដល់ប្រជាពលរដ្ឋកម្ពុជារាប់ពាន់នាក់រហូតមកដល់ពេលនេះ None of these people would have been helped without the cooperation and efforts of the Cambodian government and Cambodian people. ហើយជាការពិតណាស់ការមានឱកាសលទ្ធភាពដើម្បីចូលរួមចំណែកនេះគឺកើតឡើងដោយសារតែរដ្ឋាភិបាលមានន័យថាដោយសារមានការសហការគឺការផ្ដល់ឱកាសឲ្យអង្គការរបស់គាត់បានចូលរួមចំណែកជាមួយនឹងរដ្ឋាភិបាលគឺយើងអាចធ្វើការងារនេះបានដោយសារតែមានការសហការគ្នាជាមួយនឹងរដ្ឋាភិបាលក៏ដូចជាដៃគូពាក់ព័ន្ធផ្សេងៗទៀតផងដែរ We are grateful and honored to work with the Cambodian government, Cambodian people, and NGO partners. ហើយក្នុងនាមតំណាងឲ្យអង្គការមេត្រីអន្តរជាតិទាំងមូលគឺគាត់មាននៅមោទនភាពក៏ដូចជាការដឹងគុណចំពោះរដ្ឋាភិបាលដែលបានអនុញ្ញាតឲ្យអង្គការរបស់គាត់បានមានឱកាសចូលរួមចំណែកនៅក្នុងការងារមនុស្សធម៌នេះជាមួយនឹងរដ្ឋាភិបាលកម្ពុជាក៏ដូចជាជាមួយនឹងបណ្ដាអង្គការដៃគូនានាផ្សេងៗទៀតផងដែរនៅក្នុងប្រទេសកម្ពុជា The purpose of these 14 programs is to prevent sex trafficking, rescue victims of sex trafficking, bring restoration to the rescued victims, and reintegrate restored former victims as productive young women with self-sustaining employment. 14គម្រោង14កម្មវិធីនៅក្នុងអង្គការមេត្រីអន្តរជាតិទាំងមូលនេះគឺគោលដៅសំខាន់ដើម្បីជួយទប់ស្កាត់ជួយសង្គ្រោះដល់ជនដែលងាយរងគ្រោះដោយអំពើជួញដូរផ្លូវភេទជួយជនរងគ្រោះដោយអំពើជួញដូរផ្លូវភេទនិងជួយដល់ជនងាយរងគ្រោះដទៃទៀតដើម្បីឲ្យគាត់បានស្ដារនៅនីតិសម្បទាមានជីវិតមួយដែលប្រសើរឡើងវិញក្រោយពេលដែលគាត់រងគ្រោះហើយឲ្យជីវិតរបស់គាត់មានលទ្ធភាពចាប់យកនៅអាជីពក៏ដូចជាឱកាសការងារផ្សេងៗទៀតតាមរយៈការស្ដារនីតិសម្បទាការផ្ដល់នូវសេវាពីអង្គការដើម្បីឲ្យជីវិតរបស់គាត់មានការផ្លាស់ប្ដូរប្រែប្រួលបន្ទាប់ពីគាត់ត្រូវបានជួយដូរប្រភេទក្រោយពេលដែលគាត់ត្រូវបានសង្គ្រោះពីសមត្ថកិច្ចកូវីដ Following is the information about these 14 programs. ខាងក្រោមនេះគឺគាត់នឹងជម្រាបជូនលម្អិតបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងគម្រោងទាំង14សកម្មភាពទាំង14នៅក្នុងគម្រោងនីមួយៗនៅក្នុងអង្គការមេត្រីអន្តរជាតិទាំងមូល Agape Restoration Center is provided aftercare for 400 rescued victims of sex trafficking. ចឹងទី1គឺដែលយើងហៅថាមជ្ឈមណ្ឌលមេត្រីលើកស្ទួយនៃក្តីស្រឡាញ់ដែលមជ្ឈមណ្ឌលនេះជាផ្នែកមួយជាកម្មវិធីមួយនៅក្នុងអង្គការមេត្រីអន្តរជាតិដែលធ្វើការងារផ្ដល់សេវាថែទាំដល់ជនរងគ្រោះដោយអំពើជួញដូរប្រភេទបានចំនួន400នាក់បាទក្នុងនោះ Rahab's House Phnom Penh is provided aftercare for 126 victims of sex trafficking. តែយើងហៅថា Rahab House Phnom Penh គឺផ្ទះស្នាក់នៅបណ្ដោះអាសន្នសម្រាប់ស្ត្រីរងគ្រោះគឺបានផ្ដល់សេវាថែទាំនិងសេវាអង្គការផ្សេងៗទៀតដល់ជនរងគ្រោះដោយអំពើជួញដូរប្រភេទបានចំនួន126នាក់រួចមកហើយ Emergency foster care has prevented the trafficking of 62 at-risk children. Emergency foster care ដែលគាត់ថាកម្មវិធីផ្ទះស្នាក់នៅរបស់កុមារដែលងាយរងគ្រោះក្នុងសហគមន៍គឺបានជួយធ្វើការការពារកុមារចំនួនបាន62នាក់ដែលគាត់អាចនឹងងាយរងគ្រោះដោយអំពើជួញដូរប្រភេទមានន័យថាយើងទប់ស្កាត់ដើម្បីកុំឲ្យគាត់រងគ្រោះដោយអំពើជួញដូរ Rahab's House School, which prevents the trafficking of children by providing high-quality education, has helped 1,189 children. កម្មវិធីអប់រំក្នុងនិងក្រៅប្រព័ន្ធដែលយើងហៅថាសាលារៀនRahab Houseនេះគឺគោលដៅគឺដើម្បីធ្វើការទប់ស្កាត់អំពើជួញដូរកុមារដោយផ្ដល់នូវសេវាអប់រំដែលមានគុណភាពក្នុងនោះយើងបានផ្ដល់សេវាអប់រំដល់ជនរងគ្រោះបានប្រមាណ 1,189 នាក់បានផងដែរ We are in the process of constructing a new school for 1,500 students here in Swai Pak. ហើយនៅទីនេះនៅក្នុងតំបន់ស្វាយប៉ាក់នឹងផងដែរគឺកំពុងតែគម្រោងសាងសង់ដំណើរការសាងសង់នៅសាលាអគារសាលាមួយដែលយើងនឹងទទួលយកសិស្សនៅចំនួន 1,500 នាក់បាទនេះពេលខាងមុខដល់ខ្លីនៅឆ្នាំក្រោយនេះផងដែរហើយយើងកំពុងដំណើរការសាងសង់ដីនិងអគារដែលខ្លួនឯងផ្ទាល់ You can actually see the construction started right behind this building.
អស់លោកស្រីនេះកញ្ញាសាពលមានទាំងអស់អាចមើលឃើញនៅទីនេះផ្ទាល់នៅមកខាងនៃអគារនេះយើងអាចនឹងឃើញបាទអគារដីដែលកំពុងដំណើរការសាងសង់ឃើញគ្រឿងចក្រនៅមកខាងនៃអគារនេះបាទ The Lord's Gym prevents trafficking through traditional Khmer boxing combined with mentoring and life skills. It's helped 185 young men, including 2 national champions. ក្លឹបបាហាត់ប្រាណនៅក្នុងសហគមន៍ដែលមាននៅក្នុងកម្មវិធីទាំងមូលរបស់អង្គការមេត្រីអន្តរជាតិដែរគឺយើងគោលដៅសំខាន់ដើម្បីជួយទប់ស្កាត់សម្ដានទៅលើយុវជនបាទក្មេងៗគាត់អាចនឹងមានរងគ្រោះឬមួយក៏មានការអូសទាញហើយយើងរួមបញ្ចូលនៅដំណឹងជីវិតនិងការអប់រំការផ្ដល់នៅការប្រឹក្សាយោបល់ជាដើមហើយក្នុងនោះហើយមានយុវជនបាទវ័យក្មេង2នាក់អាចគាត់បានទទួលជើងឯកបាទផ្នែកគុណខ្មែរបុរាណផងដែរដែលមានការគ្រប់គ្រងគ្រូដឹកនាំផ្ទាល់ដោយលោកបឺតខាងបាទបឺតសំខាន់ដែលជាបុគ្គលិករបស់អង្គការផងដែរនេះ Agape Training Center 1 provides vocational and life skills to former victims of sex trafficking that are being reintegrated back into Cambodian society. It also helps to prevent re-trafficking and has helped 147 young women. កម្មវិធីបណ្ដុះបណ្ដាលជំនាញទី1គឺផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញជីវៈរួមបំផ្សំជាមួយនឹងបំណិនជីវិតដល់អតីតជនរងគ្រោះដែលគាត់រងគ្រោះដោយអំពើជួញដូរផ្លូវភេទហើយត្រូវបានគេធ្វើសមារកម្មត្រឡប់ទៅក្នុងសហគមន៍វិញឬត្រឡប់ទៅគ្រួសាររបស់គាត់វិញហើយយើងជួយទប់ស្កាត់ធ្វើយ៉ាងណាកុំឲ្យគាត់បាទរងគ្រោះឡើងវិញក្នុងនោះគឺមានស្ត្រីវ័យក្មេងចំនួន147នាក់ដែលបានទទួលជំនួយពីគម្រោងនេះរហូតដល់ពេលនេះ Agape Training Center 2 prevents trafficking by providing vocational and life skills training to at-risk young women and men and has helped 575 people. ដូចគ្នាដែរកម្មវិធីបណ្ដុះបណ្ដាលជំនាញទី2គឺទប់ស្កាត់អំពើជួញដូរការផ្ដល់ដល់ជនដែលងាយរងគ្រោះនៅការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈបំណិនជីវិតបាទមិនថាស្ត្រីឬក៏នារីបាទយុវជនបរិសុទ្ធស្ត្រីវ័យក្មេងដែលគាត់ងាយរងគ្រោះនោះបាទអញ្ចឹងទាំងអស់គឺមាន575នាក់ដែលបានទទួលជំនួយពីគម្រោងនេះផងដែរ Agape Training Center 3 provides vocational and life skills training to former victims being reintegrated back into Cambodian society. Also helps prevent re-trafficking. 20 young women have been helped. កម្មវិធីបណ្ដុះបណ្ដាលជំនាញទី3គឺផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈបំណិនជីវិតដល់អតីតបាទជនរងគ្រោះដែលគាត់ត្រូវបានធ្វើសមារកម្មត្រឡប់ទៅគ្រួសាររបស់គាត់វិញឬត្រឡប់ទៅសហគមន៍វិញហ្នឹងហើយយើងជួយទប់ស្កាត់បានធ្វើយ៉ាងណាកុំឲ្យគាត់បាទត្រូវបានជួញដូរឡើងវិញហើយក្នុងនោះមានស្ត្រីវ័យក្មេងចំនួន20នាក់ដែលបានទទួលបាទជំនួយពីគម្រោងនេះ Rahab's House cnrp has provided aftercare for 126 rescued victims of sex trafficking. បាទយើងមានកម្មវិធីបាទ Rahab House cnrp គឺផ្ទះស្នាក់នៅបណ្ដោះអាសន្នសម្រាប់ស្ត្រីរងគ្រោះនៅខេត្តសៀមរាបប្រចាំនៅខេត្តសៀមរាបផងដែរដែលផ្ដល់នូវសេវាថែទាំដល់ជនរងគ្រោះដែលអំពើជួញដូរផ្លូវភេទបានចំនួន126នាក់បាទគឺនៅប្រចាំនៅតំបន់ខេត្តសៀមរាប Rahab's House Lotus Kids Club prevents trafficking of at-risk children by providing preschool education and support for attending primary school. 143 children have been helped. កម្មវិធីជួយកុមារក្នុងសហគមន៍ដែលយើងហៅថាក្លឹបកុមារបាទលោកធ្វើឲ្យហៅហ្នឹងគឺជួយទប់ស្កាត់បាទនៅអំពើជួញដូរកុមារដែលងាយរងគ្រោះបាទអំពើជួញដូរហ្នឹងដោយការផ្ដល់នៅការអប់រំឲ្យគាត់បាទនៅកម្រិតដំបូងគឺកម្រិតមន្ត្រីសិក្សាហ្នឹងហើយក្រោយមកយើងជួយផ្គត់ផ្គង់ពួកគាត់បន្ថែមដើម្បីឲ្យគាត់បានចូលរៀននៅសាលារដ្ឋបាទបន្តទៀតហើយកុមារក្នុងនោះទាំងអស់ចំនួន143នាក់បានហើយដែលត្រូវបានបាទជួយ Rahab's House Church prevents sex trafficking by providing moral, life skills, and community health education and has helped 352 families in Swipat. កម្មវិធីព្រះវិហារ Rahab House គឺជួយទប់ស្កាត់បាទការជួញដូរអំពើផ្លូវភេទបាទដោយមានការបង្រៀនពីក្រឹតក្រមពីក្រមសីលធម៌ដល់បំណិនជីវិតនិងសុខុមាលភាពសហគមន៍ជាដើមដើម្បីឲ្យយុវជនក៏ដូចជាជនដែលងាយរងគ្រោះហ្នឹងគឺគាត់បាទវិចារផ្ទាល់ពីអំពើផ្សេងៗក៏ដូចជាត្រូវបានគេជួញដូរផ្លូវភេទតែក្នុងនោះមានប្រមាណ352នាក់ដែលត្រូវបានជួយ Mentoring and discipleship program in Swipat prevents trafficking by providing a 3-year program which supports the completion of the last 3 years of high school with room and board, tutoring, life skills, and moral training.
In addition, supports those who qualify to attend university. 278 students have been helped. កម្មវិធីបណ្ដុះបណ្ដាលណែនាំបាទសិស្សបាទដែលយើងហៅថាក្រុមជំនុំនោះបាទគឺសាវកពាក់ព័ន្ធនឹងបាទគ្រឹះសាសនាគឺដើម្បីជួយបាទទប់ស្កាត់ការជួញដូរដោយផ្ដល់នូវកម្មវិធីសិក្សារយៈពេល3ឆ្នាំបាទជួយដល់យុវជនហ្នឹងរួមទាំងការផ្គត់ផ្គង់ផ្សេងៗហើយអាចគាត់បញ្ចប់ថ្នាក់វិទ្យាល័យរយៈពេល3ឆ្នាំចុងក្រោយជាមួយនឹងការផ្ដល់នូវបន្ទប់ស្នាក់នៅការបង្ហាត់បង្រៀនបំពេញជីវិតនិងការបណ្ដុះបណ្ដាលអំពីបាទក្រមសីលធម៌អំពីការដឹកនាំជីវិតជាដើមហើយក្នុងនោះគឺអ្នកដែលមានសមត្ថភាពគឺយើងជួយជំរុញបន្តគាត់ឲ្យទៅរៀននៅថ្នាក់មហាវិទ្យាល័យផងដែរក្នុងនោះគឺមានចំនួន278អ្នកហើយដែលបានជួយដល់អង្គការ Humanitarian aid and disaster relief prevents trafficking by providing material help ranging from food, medical assistance to repairing houses, helped thousands of families and individuals over the last 12 years. កម្មវិធីជំនួយផ្នែកធម៌បាទសប្បុរសធម៌គឺយើងជួយទប់ស្កាត់បាទអំពើជួញដូរតាមរយៈបាទដោយការផ្ដល់នូវជំនួយសម្ភារៈចាំបាច់ផ្សេងៗជាគ្រឿងឧបភោគបរិភោគថ្នាំសង្កូវដែលយើងជួយបាទសាងសង់ជួសជុលផ្ទះឲ្យប្រជាពលរដ្ឋរាប់ពាន់អ្នកផងដែរដែលគាត់រងគ្រោះដោយសារបាទគ្រោះមហន្តរាយធម្មជាតិដោយសារទឹកជំនន់ឬមួយក៏អគ្គិភ័យជាដើមហ្នឹងបាទ AIM SWAT helps rescue victims by assisting the anti-human trafficking and juvenile protection police with cases of human trafficking. Helped with 80 cases, resulting in 142 arrests and 429 rescues. គម្រោងចុងក្រោយគឺគម្រោងផ្នែកបាទជើងគេដែលគម្រោងនេះគឺជាគម្រោងមួយដែលធ្វើការជិតស្និទ្ធជាមួយនឹងសមាជិកគោបាលបាទជាកម្ពុជាជាពិសេសជាមួយនឹងយុវដ្ឋានចាស់ការជួញដូរមនុស្សនិងការពារអតិថិជនបាទគឺយើងជួយសង្គ្រោះដល់ក្មេងស្រីឬក៏នារីដែលរងគ្រោះជាពិសេសគឺក្មេងស្រីបាទអតិថិជនដែលគាត់រងគ្រោះដោយអំពើជួញដូរប្រភេទហើយក្នុងនោះគឺយើងធ្វើបាន80ករណីហើយរហូតដល់ពេលនេះយើងចាប់ជនសង្ស័យដែលសហការជាមួយនឹងសមាជិកគោបាលគឺបាន142នាក់និងសង្គ្រោះជនរងគ្រោះក្នុងនោះសរុបបានចំនួន429នាក់ផងដែរ Thus far this year, these programs have benefited 4,772 Cambodians through a staff of 261 Cambodian nationals who are assisted by 15 expat volunteers. ដែលរហូតមកដល់ពេលនេះបានគម្រោងទាំង14កម្មវិធីខាងលើដែលបានរៀបរាប់ហោហាគឺបានជួយដល់ប្រជាពលរដ្ឋកម្ពុជារួមចំណែកជាមួយនឹងរដ្ឋាភិបាលបានប្រមាណ 4,772 នាក់ដែលក្នុងនោះគឺបុគ្គលិករួមសរុបបាទទាំងអស់បុគ្គលិកខ្មែរនៅក្នុងអង្គការមេត្រីអន្តរជាតិទាំងមូលគឺមាន261នាក់រួមទាំងបុគ្គលិកបរទេសស្ម័គ្រចិត្តចំនួន15នាក់ទៀត15នាក់ទៀតដែលជួយផ្ដល់នូវជំនួយបច្ចេកទេសនិងជួយដល់បុគ្គលិកខ្មែរយើងសប្តាហ៍ថ្ងៃនេះ The funds for these programs are provided by individual donors, churches, and foundations around the world. ចំពោះថវិកាដែលអង្គការទទួលបានគឺយើងបានប្រភពថវិកាពីម្ចាស់ជំនួយផ្សេងៗក្នុងពីក្រុមជំនុំព្រះវិហារតាមរយៈគ្រឹះបរិស័ទពីមូលនិធិបាទនានាពីបណ្ដាជុំវិញពិភពលោកបាទគឺមានច្រើន 92% of the funds donated are used for programs in Cambodia and only 8% for fundraising and administration. តែក្នុងនោះគឺ92% ត្រូវបានប្រើប្រាស់ដើម្បីប្រើប្រាស់សម្រាប់ដំណើរការគម្រោងបាទដោយដែលបានរៀបរាប់ខាងលើទាំង14គម្រោងកម្មវិធីហ្នឹងហើយនឹង8% ទៀតប្រើប្រាស់សម្រាប់សកម្មភាពបាទ fundraising គឺរយៈថវិកានិងសម្រាប់ការងាររដ្ឋបាល Charity Navigators, an independent organization which rates the financial integrity and effectiveness of organizations, gives AIM its highest 4-star rating. ដូច្នេះហើយគឺដោយសារតែសកម្មភាពដោយសារគម្រោងរបស់អង្គការមានច្រើនហើយបូកផ្សំជាមួយនឹងថវិកានេះគឺដើម្បីឲ្យមានតម្លាភាពគឺខាងស្ថាប័នឯករាជ្យបានផ្នែកសប្បុរសធម៌មូលនិធិសប្បុរសធម៌ពីប្រទេសសហរដ្ឋអាមេរិកគឺបានចាប់ចំណាត់ថ្នាក់លំដាប់បាទផ្កាយ4គឺខ្ពស់បំផុតសម្រាប់អង្គការមន្ត្រីអន្តរជាតិបាទទាំងមូលក្នុងការប្រើប្រាស់ក៏ដូចជាប្រសិទ្ធភាពភាពស្មោះត្រង់ក្នុងការប្រើប្រាស់នៅចំនួនថវិកាក្នុងការងារមនុស្សធម៌ដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាល In closing, I want to restate my and AIM's commitment to the people and government of Cambodia.
ចុងក្រោយគឺតាំងនាមឲ្យអង្គការក៏ដូចជាខ្លួនគាត់ផ្ទាល់គឺសូមសម្ដែងនៅការតាំងចិត្តបាទមុខមុតចំពោះប្រជាជនកម្ពុជាក៏ដូចជាបាទរាជរដ្ឋាភិបាលកម្ពុជា a commitment to always act in a way which reflects our love and respect for both, to work to keep something like this from happening in the future, and to continue to obey the laws of Cambodia. ជាការតាំងចិត្តមួយដ៏មូលមុតក្នុងនាមខ្ញុំក៏ផ្ទាល់ក៏ដូចជាអង្គការមេត្រីអន្តរជាតិទាំងមូលថានឹងប្រព្រឹត្តនៅទង្វើទាំងឡាយណាដែលផ្ដល់នូវសេចក្តីស្រឡាញ់និងការគោរពចំពោះប្រជាពលរដ្ឋកម្ពុជាក៏ដូចជារដ្ឋាភិបាលកម្ពុជាហើយនឹងគោរពអនុលោមតាមរាល់ច្បាប់និងទម្លាប់ទាំងឡាយរបស់រាជរដ្ឋាភិបាលកម្ពុជាហើយនឹងមិនឲ្យមាននៅបញ្ហាដែលកើតឡើងហេតុការណ៍ដែលកើតឡើងខុសពីអ្វីដែលយើងបាទគិតដូច្នេះនោះឡើយនាពេលអនាគត Wow, that was a lot of reading. អំណាចនេះរឿងវែងតិចខ្លឹមសារគាត់បានសរសេរនេះគឺសរសេរបាទដើម្បីផ្ញើទៅកាន់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាសាធារណជនកម្ពុជាទាំងមូលបានជ្រាបពីគោលបំណងរបស់គាត់នឹងដើម្បីធ្វើការបកស្រាយបំភ្លឺបន្ថែមជូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិផងដែរ I just want to thank you for your patience in that, but we wanted to make sure that all the facts were given to all of you. ក៏ជាឱកាសនេះថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលនិងការអត់ធ្មត់ជាមួយគ្នាបានចូលរួមបានស្ដាប់នៅអំណាចដ៏វែងរបស់គាត់ពីពេលនេះពីសំណាក់បងបងសាពលមានជាតិនិងអន្តរជាតិដើម្បីគាត់អាចមានឱកាសនឹងតតាមបង្ហាញនៅភាពពិតក៏ដូចជារឿងរ៉ាវដែលការមានរយៈពេលកន្លងទៅថ្មីដើម្បីអស់អង្គមកក៏ដូចជាមានការថន់ច្រឡំនៅមតិសាធារណជនមួយចំនួន So now we have a little time to answer a few questions. ចឹងមកដល់ពេលនេះគឺគាត់នឹងផ្ដល់វេទិកាជូនដល់យុវសារព័ត៌មានបើសិនជាមាននៅសំណួរឬក៏ចំណងផ្សេងៗដើម្បីសួរទៅកាន់គាត់សូមអញ្ជើញ I'm Rathabung from Khmer Time newspaper, and I have some question. The question is that we know that you are saying that CNN asked you to interview 3 girls in Cambodia about the sex trafficking, and then I want to ask you that did you inform that those people are Vietnamese or Cambodian girls or not? And then do you think that it's the intentional of the CNN to make the video documentary is interesting or not? Because they already know they speak with the Vietnamese language, and then after the published the article, they say that Cambodian girls sold for sex by their mother. First, we clearly told CNN that the girls were Vietnamese. We also, again, the girls were interviewed in Vietnamese, so it was clear that they knew they were ethnically Vietnamese. I don't think CNN had any bad motivation, but I can't judge them. The second question, the investigation is over, and what feedback have you received back from the Interior Ministry? We have received that the investigation is over, and we are waiting for a decision based on the results of the investigation. Yes. បាទខ្ញុំសូមបកមួយសិនកាលដូចខ្ញុំបាទស្ដាប់បាទទី1មិញគឺបងសារព័ត៌មានបានសួរគាត់ពាក់ព័ន្ធជាមួយនឹងចំណុចក្មេង3នាក់ដែលខាង CNN តាក់ទងមកគាត់នឹងតើគាត់បានប្រាប់បញ្ជាក់ច្បាស់ទៅ CNN ថាតើក្មេងដឹករួមគ្រោះដោយអង្គើជួញដូរប្រភេទទាំង3នាក់ហ្នឹងជាជនជាតិវៀតណាមដែរទេបាទហើយតើ CNN មានចេតនាក្នុងការដាក់ចំណងជើងឬក៏ផ្លាស់ប្ដូរបាទពីជនជាតិកម្ពុជាពីជនជាតិវៀតណាមមកជនជាតិកម្ពុជាវិញឬយ៉ាងណានោះហើយគឺគាត់បានឆ្លើយថាអ្វីដែលគាត់បានបញ្ជាក់គឺច្បាស់ហើយបាទជាមួយនឹងទូទស្សន៍ CNN គឺថាក្មេងស្រីទាំង3នាក់នោះគឺជាជនជាតិវៀតណាមបាទហើយដែលការច្បាស់ទៀតគឺ CNN គឺគាត់បានសម្ភាសបាទក្មេងស្រីរងគ្រោះទាំង3នាក់នោះជាភាសាវៀតណាមទៀតអញ្ចឹងវាមានរឿងអីដែលថាមិនច្បាស់បាទថាគាត់ជាជនជាតិវៀតណាមនោះហើយដែលជំនួសទី2ខាងបងប្រុសកាសែតសួរមិញថាតើខាងក្រសួងមហាផ្ទៃឬដែលបានបើកការស៊ើបអង្កេតរហូតមកដល់ពេលនេះតើបើកការស៊ើបអង្កេតនេះគឺយើងបាន
ជាប់ហើយនៅនោះបាទគឺគាត់បានឆ្លើយថានឹងគឺនៅលើដំណើរការស៊ើបអង្កេតរបស់សំណាក់កិច្ចរបស់រាជរដ្ឋាភិបាលជាងគាត់មិនមានអីឆ្លើយឲ្យហួសហែងបាទដល់អត់ទេបាទជាបាទfrom CNC គឺវាសួរថាតួសម្ដែងដែលនៅក្នុងរឿងខ្លីរបស់លោកគឺ in the short video clip you want to go លោកដឹងថាមិនមែនជាខ្មែរទេ that she is not a Cambodian បាទហេតុអីបានជាលោកយកសហគមន៍ជនជាតិបរទេសចូលមួយsmall ចូលចិត្តយុគខ្មែរដែលជាផ្សេងច្បាប់បរទេស community ខ្មែរនៅកម្ពុជា to affect ហើយទៅដល់ពេលនេះលោក especially មានការ Cambodian ការសុំទោសប្រទេសខ្មែរ and then ដែលរងនៅក្តីអាម៉ាស់ទូចឹងលោកទេបាទ will you មិនត្រឹមជាការសម្ដែងការសោកស្ដាយ not only regret or sorrow to only Cambodian women but also to women all around the world. I'm not sure why I don't have any regret for women around the world because I didn't speak about women around the world. And actually, I didn't speak at all about the women who sold children. CNN spoke to them. They asked to speak to them. And the girls chose to speak to CNN. It wasn't my decision. And the information that CNN had was that the girls were Vietnamese. អ្វីដែលគាត់បានសម្ដែងនៅការសោកស្ដាយក៏ដូចជាការសំទោសវាជារឿងដែលកើតឡើងដោយសារតែទាំងស្រុងពីទូទស្សន៍ CNN ដែលគាត់មិនមានបានចូលរួមចំណែកជាមួយនឹងទូទស្សន៍ CNN ដើម្បីប្រាប់ CNN ថាក្មេងស្រីទាំង3នោះជាជនជាតិកម្ពុជាដោយឡែកទូទស្សន៍ CNN ខ្លួនឯងជាអ្នកទៅសេជាអ្នកផ្សព្វផ្សាយនៅព័ត៌មាននោះហើយដែលទាំងដឹងច្បាស់ហើយថាក្មេងស្រីនោះមិនមែនជាជនជាតិកម្ពុជាទេជាជនជាតិវៀតណាមហើយដូច្នេះអ្វីដែលគាត់ចង់បញ្ជាក់គឺទូទស្សន៍ CNN បាទគឺគាត់ជាអ្នកសម្រាប់ដល់ខ្លួនគាត់ជាអ្នកនិយាយដល់ខ្លួនគាត់ជាអ្នកសុភាពក្មេងដល់ខ្លួនគាត់ហើយគាត់បានដឹងពីស្ថានភាពនឹងច្បាស់ហើយអញ្ចឹងមិនមានអីមួយដែលជារឿងពិបាកយល់វាជារឿងមួយដ៏ចំហហើយថាក្មេងទាំងនោះមិនមែនជាក្មេងជនជាតិកម្ពុជាទេជាក្មេងជនជាតិវៀតណាម Wait, 1 minute. I didn't finish the answer to that question. The second thing, it isn't a small expat staff. There are 15 expat volunteers. They do not get paid, and their job is to assist 261 Cambodian nationals who are staff. So the organization is a large Cambodian staffed organization working with the Cambodian government and with other NGOs in Cambodia. So it isn't a small expat staff trying to do anything. It is a large Khmer staff in cooperation with the government working to provide help in stopping sex trafficking in the country of Cambodia and actually in other countries as well. អ្វីដែលគាត់ចង់បញ្ជាក់ពាក់ព័ន្ធនឹងដែលថាសហគមន៍បរទេសតូចនេះគឺជាគោលដៅក្នុងអង្គការប្រកួតដែលគាត់មានបុគ្គលិកបរទេសចំនួន15នាក់ដែលគាត់ធ្វើការងារនៅក្នុងសហគមន៍ដើម្បីជួយដល់សហគមន៍តូចសហគមន៍បរទេសតូចដែលគាត់លើកឡើងមុនមិញហ្នឹងគឺមិនមែនសំដៅតែនៅលើក្នុងសហគមន៍បរទេសតូចនេះទេគឺមានន័យថាជាអង្គការមួយដែលរួមចំណែកជាមួយនឹងរដ្ឋាភិបាលក៏ដូចជាបណ្ដាអង្គការដៃគូផ្សេងៗទៀតយើងធ្វើនៅទូទាំងប្រទេសមានន័យថាមិនតែនៅក្នុងតំបន់សហគមន៍បរទេសតូចមួយនេះគឺយើងមានបុគ្គលិកបរទេសស្ម័គ្រចិត្តក៏ដូចជាបុគ្គលិកបម្រើការងារផ្នែកមនុស្សធម៌ហ្នឹងសហការជាមួយនឹងរដ្ឋាភិបាលក៏ដូចជាបណ្ដាអង្គការដៃគូផ្សេងៗទៀតដើម្បីចូលរួមចំណែកជួយក្នុងការងារមនុស្សធម៌សូមបន្តទៀតលោកដឹងថាសហគមន៍បរទេសតូច You know that the small expat community លោកបានផ្សាយថាជាស្ត្រីខ្មែរបានកូន said that Cambodian women sold ហើយវីដេអូខ្លីរបស់លោក
in a short video clip with CNC has been broadcasted globally which affect Cambodia and Cambodia. And you want to take benefit and advantage from this broadcasting. You are here in Cambodia. You are daring enough to apologize to Cambodian women that many Cambodian women in Cambodia is example, I go to US. I said that all US American women are sex workers. So how do you feel? You feel like you are Christian and you are using Cambodian women to exploit. Then the important thing is you want to apologize, not to show your regret to Cambodian women. I'm not sure. What is the question? NGO been registered at the Ministry of Interior, and how come your NGO is doing such thing in Cambodia? We have MOUs with the Ministry of Foreign Affairs, the Ministry of Social Affairs, the Ministry of Education, the Ministry of Cults and Religion, and a letter of cooperation with the Ministry of Interior to work with the anti-human trafficking and juvenile protection police to help in the investigation, rescue, and arrest. ឆ្លើយតបទៅនឹងជំនួសខាងបងសាមពលមានសួរមិញថាតើមាន MOU ឬមួយក៏មានបានចុះជាមួយនឹងខាងក្រសួងខាងផ្ទៃដែរអត់តែនោះគឺគាត់បានបញ្ជាក់ថាជាអង្គការអន្តរជាតិបាទគឺគាត់បានចុះបញ្ជីជាមួយនឹងក្រសួងការបរទេសដែលយើងមាន MOU យើងមានការឯកសារចុះបញ្ជីត្រឹមត្រូវបន្ថែមពីលើនោះគឺយើងមានបាទ MOU ជាមួយនឹងក្រសួងធំមួយចំនួនទៀតគឺក្រសួងបាទអប់រំក្រសួងសង្គមកិច្ចបាទរួមទាំងអគ្គគោលការណ៍កម្ពុជាផងដែរដើម្បីចូលរួមចំណែកក្នុងការងារបាទមនុស្សធម៌គឺមិនមែនតែមួយស្ថាប័នឬក៏មួយក្រសួងទេ We want you right now to show your apology to Cambodian women. We don't want you to show regret that the Cambodian women dignity is very good. We don't want you to use NGO to exploit. It's not an NGO for to exploit or to defame or to look down on Cambodian women. Okay, well, I already have apologized to the entire country of Cambodia, not just to the Cambodian women. And our sole purpose here is to help Cambodian women, and we have been very successful, always cooperating with the government, always with the government authority, not on our own. អ្វីដែលគាត់ចង់បញ្ជាក់មិនមែនត្រឹមតែគាត់បានសម្ដែងនៅការសោកស្ដាយទេគឺគាត់បានសម្ដែងនៅការសុំទោសមិនមែនត្រឹមតែតាមរយៈការធ្វើសន្និសីទសារនេះទេគឺជាលិលាអក្សរនេះគឺគាត់បានធ្វើតាំងពីដើមមកហើយមានន័យថាជួនចំពោះមិនមែនត្រឹមតែប្រជាពលរដ្ឋកម្ពុជាបាទគឺថែមទាំងទៅសម្ដេចនាយកផងដែរគឺមានន័យថាទៅរដ្ឋាភិបាលផងដែរបង្ហាញទាំងពីរគឺការសោកស្ដាយហើយនិងការសុំទោស And I'll say one more thing about that, then we need to let someone else ask a question. Translate that, will you? No more questions. The one other thing that I will say, I've already said it several times, that I have deep sorrow for any hurt or harm that the CNN broadcast brought to Cambodian women, the people of Cambodia, or the Cambodian government. However, I did not say those things. CNN did. It was reported that I told CNN those things, but it is not true. And អ្វីដែលគាត់ចង់បញ្ជាក់គឺគាត់ចង់បញ្ជាក់ជូនថាការសម្ដែងនៅការសោកស្ដាយក៏ដូចជាការសុំទោសនេះគឺជាជោគបំផុតដែលគាត់បានមានគាត់បានធ្វើទៅថ្ងៃប៉ុន្តែអ្វីដែលគាត់ចង់បញ្ជាក់នេះគឺការផ្សព្វផ្សាយការបង្កឲ្យមានប្រតិកម្មកើតឡើងនេះគឺការ
ចេញពីការផ្សព្វផ្សាយពីទូទស្សន៍ CNN ទាំងស្រុងដែលមិនមែនគាត់ក្នុងនាមជាបុគ្គលមួយសម័យអាចមានអត្តពលទៅប្រកបវិជ្ជាCNN នេះឲ្យឬក៏គាត់នៅពាក់ព័ន្ធជាមួយ CNN ដើម្បីធ្វើការងារនេះកើតទេបាទគឺអ្វីដែលជាគោលដៅធំទឹកចិត្តបេះដូងរបស់គាត់គឺជួយក្នុងន័យសប្បុរសធម៌សុខសាន្ត My wife and I have dedicated our lives to helping the women and children of Cambodia. ចឹងទឹកចិត្តរបស់គាត់ដែលមានរួមជាមួយនឹងភរិយារបស់គាត់គឺគាត់បានពលីអស់ពីកម្លាំងបានការចិត្តដើម្បីជួយដល់ប្រជាពលរដ្ឋកម្ពុជា And we have been blessed to do it with the full cooperation of the Cambodian government and specifically the Cambodian National Police recently have just been excellent partners that have resulted in tremendous change for the benefit of Cambodian women. ហើយអ្វីដែលគាត់ធ្វើអង្គការរបស់គាត់មានក្នុងការចូលរួមចំណែកគឺជាមួយនឹងរដ្ឋាភិបាលគឺក្នុងន័យមនុស្សធម៌គឺជាការសហការសុខសាន្តដើម្បីធ្វើការងារមនុស្សធម៌បាទគឺមិនមានអ្វីខាងបាទពីនឹងគឺជាការលះបង់កម្លាំងកាយចិត្តដើម្បីចូលរួមចំណែកសហការហើយអ្វីដែលគាត់សកម្មភាពអ្វីដែលមានអង្គការមានគឺសុទ្ធតែយើងធ្វើដោយបាទក្នុងការកិច្ចសហការជាមួយនឹងរដ្ឋាភិបាលក៏ដូចជាសមាជិកបាទកម្ពុជាផងដែរ instead of launching attacks on you and CNN. Do you want to translate that? You can answer. I know, I didn't know for everyone else. Do you want to translate the question? ដូចពីខាងលោកស្រីបានចោទសួរគាត់មិញនេះគឺពាក់ព័ន្ធជាមួយនឹងចំណុចរសើបមានន័យថាគាត់ភ្ជាប់ទៅរឿងថាពាក់ព័ន្ធជាមួយនឹងលទ្ធភាពនយោបាយជាដើមដែលយើងនិយាយឲ្យខ្លីគឺជារឿងរសើបពេលខ្លះដែលយើងនិយាយអំពីជនជាតិវៀតណាមឬក៏យើងនិយាយជនជាតិកម្ពុជាដែលប្រធានបទនេះគឺយើងអ្វីដែល CNN បានផ្សព្វផ្សាយនៅក្នុងប្រធានបទក៏ដូចជាការផ្សព្វផ្សាយសាច់រឿងរបស់ CNN នេះគឺមានភ្ជាប់ជនជាតិកម្ពុជាជនជាតិវៀតណាមជាដើមនេះគិតថាជាការវាយប្រហារជាមួយក៏ជាចេតនារបស់ទូទៅ CNN នៅក្នុងនយោបាយដែរឬក៏យ៉ាងម៉េច I don't really feel attacked by the government of Cambodia at all. I do feel attacked by the Oi Vanak, who wrote the letter to the government and to CNN and to me. However, I also fully forgive him and someday would like to meet with him and discuss further the situation. ការវិភាគចំពោះគាត់មិនយល់ឃើញថាមានពីរដ្ឋាភិបាលកម្ពុជាទេមានន័យថាគាត់មិនគិតដូច្នេះបាទមិនមែនការលើកនៅរឿងនេះឡើងជារឿងមួយដ៏រសើបដើម្បីវិភាគទៅលើគាត់ឬក៏វិភាគលើអង្គការឬក៏ពី CNN អីនោះឡើងគឺគាត់គិតថាផ្ដើមចេញពីសន្និសីទសារព័ត៌មានដែលធ្វើឡើងដោយអាយដាមហ៊ុយវណ្ណៈបាទនៅក្នុងសន្និសីទសារព័ត៌មានបាទដំបូងនេះគាត់បានធ្វើឲ្យដែលគាត់គិតថាគាត់មិនប្រកាន់ឬគាត់មិនមានអីទៅប្រកែកអីជាមួយនឹងគាត់ទេប៉ុន្តែគាត់នឹងមានឱកាសដើម្បីជួបជាមួយគាត់នឹងអាចពិភាក្សាគ្នាអំពីរឿងនេះប្រហែលជាគាត់យល់ឃើញគាត់គិតថាអាយដាមហ៊ុយវណ្ណៈគាត់ជាអ្នកផ្ដល់របាយការណ៍ឬក៏រាយការណ៍ទៅរដ្ឋាភិបាលបានជាមានប្រតិកម្មនេះកើតឡើង In fact, I feel a full and fair investigation has been conducted by the Cambodian National Police, the Ministry of Interior, and the Ministry of Foreign Affairs. ហើយក្រោយពេលដែលមានប្រតិកម្មពីរដ្ឋាភិបាលដែលរដ្ឋាភិបាលបានប្រកាសឲ្យមានការស៊ើបអង្កេតជាផ្លូវការហួសហេតុមកគឺយើងបានធ្វើការស៊ើបអង្កេតមួយដែលមានតម្លាភាពដែលប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌មានន័យថាយើងឆ្លងតាមរយៈ
ក្រសួងហាផ្ទៃរហូតពាក់ព័ន្ធជាមួយនឹងក្រសួងពាក់ព័ន្ធដទៃទៀតផងដែរដើម្បីធ្វើការស៊ើបអង្កេតទៅលើអង្គការទាំងមូលមិនមែនមានន័យថាបាទគឺគាត់ត្រូវគិតប្រហែលពេលមានន័យថាគឺបើកចំហក្នុងការស៊ើបអង្កេត សំណួរខាងបងស្រីសារព័ត៌មានបានសួរថាតើបន្ទាប់ពីរដ្ឋាភិបាលបានប្រកាសឲ្យមានការបើកការស៊ើបអង្កេតទៅលើអង្គការហើយតើក្រសួងមានសមត្ថកិច្ចឬក៏មានសមត្ថកិច្ចណាមួយដែលជាអ្នកទទួលខុសត្រូវនៅក្នុងការងារបើកការស៊ើបអង្កេតទៅលើអង្គការនេះហើយតើមានសមត្ថកិច្ចក៏បានចុះមកទីតាំងអង្គការដើម្បីធ្វើការបើកការស៊ើបអង្កេតដែរឬទេ Yes, the Cambodian National Police, representing the Ministry of Interior, met with us numerous times, asked us for information, and in fact came here to Swai Pak and to see the programs, to interview staff, to interview beneficiaries, as well as meetings with the Ministry of Foreign Affairs. បាទជាការពិតណាស់គឺមានជំនាញនីតិវិធីច្រើនក្រោយពីដែលឲ្យមានការបើកការស៊ើបអង្កេតទៅលើអង្គការទាំងមូលមានន័យថាសមាជិកគោលបានពីក្រសួងពាក់ព័ន្ធគឺបានចុះមកជាហោហាដើម្បីបើកការស៊ើបអង្កេតធ្វើកិច្ចការងារនេះដោយមានការបញ្ជាពីក្រសួងហាផ្ទៃហើយបានចុះមកសម្ភាសបាទនៅទីកន្លែងអង្គការរបស់គាត់ហើយគាត់ផងដែរហើយគាត់បានសហការជួយហោហារហូតហើយមិនត្រឹមតែប៉ុណ្ណោះក្រសួងការបរទេសក៏ដូចជាដែរក៏បានបើកការស៊ើបអង្កេតនេះជាដើមបាទ Okay, two more questions. សូមសំណួរ12ទៀត Yes. Do you think the Prime Minister's reaction to the report was to investigate and shut down a overreaction or was it fair? បាទគាត់ចង់សួរពាក់ព័ន្ធជាមួយនឹងប្រតិកម្មការពមៀនពីសម្ដេចនាយកចូលដែលថាត្រូវមានការបិទអង្គការនោះតើអារម្មណ៍នឹងការយល់ឃើញបាទយ៉ាងម៉េច In this particular case, I think the Prime Minister quickly stood to protect the reputation of Cambodian mothers and called for an investigation, and that investigation went forward, and we're waiting for a decision. So I think it was a fine process. He stood for Cambodian women, but wanted a fair investigation. គាត់គិតថាប្រតិកម្មនេះគឺជារឿងមួយប្រតិកម្មពីសម្ដេចនាយកដែលក្នុងនាមរដ្ឋាភិបាលគឺអ្វីដែលប៉ះពាល់ដល់កិត្តិយសសេដ្ឋកិច្ចខាងក្នុងជាពិសេសសេដ្ឋកិច្ចកម្ពុជានេះគឺគាត់តាំងនាមគឺគាត់ត្រូវតែមានប្រតិកម្មព្រមព្រៀងដើម្បីការពារបានកុំឲ្យមានការប៉ះពាល់ទៅដល់កិត្តិយសក៏ដូចជាសេដ្ឋកិច្ចខាងក្នុងដល់ភោគផលរបស់សេដ្ឋកិច្ចកម្ពុជាយើងនោះបានហើយដែលបានជំនាញឲ្យមានការបិទអីជាដើមដើម្បីបើកការស៊ើបអង្កេតទៅលើអង្គការបាទនេះអ្វីដែលគាត់គិត We're going to give you 2 for 1, so one more question from each of you. បាទសូមតមួយទៅបង Okay. What is your expectation after the press conference? Do you think that the government will drop their investigation? It is the first one. And the second one, do you know that the victims are holding the Cambodian identity card? ចឹងសំណួរខាងបងស្រីសារព័ត៌មានបានសួរថាក្រោយពេលដែលធ្វើសន្និសីទកសែតហើយតើគាត់នឹងរំពឹងគិតយ៉ាងដូចម្តេចតើរដ្ឋាភិបាលនឹងធ្វើការទម្លាក់ការចោទប្រកាន់ឬមួយក៏ពីយ៉ាងម៉េចទៀតហើយពាក់ព័ន្ធជាមួយនឹងការកំណត់អត្តសញ្ញាណបាទស្ត្រីជនជាតិកម្ពុជានិងវៀតណាមនេះបាទ We waited to have this press conference until the investigation was over, so not to interfere with the investigation. និយាយជារួមទៅគឺក្នុងនាមគាត់ដែលជាអ្នកទទួលរងនឹងការ
ចោតប្រកាន់គឺគាត់បើកជំហរមានន័យថាត្រូវតែសហការត្រូវតែជាមួយសមាជិកដើម្បីឲ្យសមាជិកបើកការស៊ើបអង្កេតឲ្យបានទូលំទូលាយនិងមានដំណើរភាពត្រឹមត្រូវដូច្នេះគាត់មិនមានទៅចូលរួមជិះជ្រែកនៅក្នុងការងារបានស៊ើបអង្កេតមានន័យថាគាត់គ្រាន់តែចំហក្នុងការសហការប្រសិទ្ធភាពសមាជិកបានឬក៏រដ្ឋាភិបាលត្រូវការស៊ើបអង្កេត And the young women who were interviewed to have Cambodian identification cards. Yes, all three. Chia from Radio Free Asia. Today is there any news from the Ministry of Interior or from the Ministry of Foreign Affairs that will shut down or take having warning action? And why do you think that Mr. President of the Union Journalist Federation is like what you said earlier that Mr. Hoivana, the president of the Union of the Journalist Federation. So what is your answer? What's the question? Give me the first part. It was do we anticipate, I think it was do we anticipate an answer from the investigation? Is that correct? That first part. So far, do you have any information or news from the Ministry of Interior or Foreign Affairs with regard to NGO? Thus far, we have no information as to a decision. However, while the investigation has been ongoing, we've been fully operational. All 14 programs have been going full speed, and we have not been asked to curtail or stop any of the work that we're doing. បាទគឺការស៊ើបអង្កេតបានត្រូវបានធ្វើឡើងដោយពេញលេញមានន័យថាចំណាយពេលតាំងពីកើតមានហេតុការណ៍បាទឡើងក្រោយពីសម្ដេចបានប្រកាសឲ្យមានបើកការស៊ើបអង្កេតនេះគឺមានបើកការស៊ើបអង្កេតជាហោហែបាទពេញលេញហើយការសម្រេចចិត្តយ៉ាងណានោះរហូតមកដល់ពេលគឺគាត់មិនមានចំណាយអីអាចជូនខាងអ្នកសារព័ត៌មានជាក់លាក់នោះទេបាទ Next, why do you think Mr. Hoivana, the Undersecretary of State, is the one who reported to Prime Minister Hun Sen cause anger for the public? Why do you think? I have no idea why. I have no idea, and you know that. I was just sent a carbon copy of the letter he sent to CNN and carbon copied some of the government ministries. គាត់ចង់បញ្ជាក់ជូនថាគាត់ក៏មិនមានអ្វីឆ្លើយតបឲ្យបានជាក់លាក់នេះទេពីព្រោះគាត់មិនដឹងថាវាមានរឿងអីបាទគាត់អត់ដឹងដែរប៉ុន្តែក្រោយពេលបានទស្សនិកជនជាទីមេត្រីនៅពេលនេះការធ្វើសន្និសីទកាសែតរបស់លោក Don Brewster ដែលជានាយកប្រតិបត្តិអង្គការមេត្រីអន្តរជាតិបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំកាន់វិជ្ជការសូមអរគុណចំពោះការទស្សនារបស់ទស្សនិកជនហើយនាងខ្ញុំជាមួយនឹងសហការីពីររូបទៀតគឺកញ្ញាហេនសុជាតាជាមួយនឹងកញ្ញាទុំម៉ាលីសូមអរគុណនិងសូមជម្រាបលាគួរបន្តអង្គការនឹងដដែលឬក៏បិទឬក៏